Patrit. ស្វាយរៀងហើយអីគេក្រាស់ទៅសក់មែនបូរ៉ាទៅសក់មែនបូរ៉ាទៅសក់មែនទៅសក់មែនបានជឿមែនសម្រាប់មកមានឯថតសម្រាប់ទៅអត់ប៉ុមែនទៅគេស្អែកមែនបងទៅណាគេដែលមានប៉ុងថតលឿនលឿនហើយហើយអាបង្ក្រាស់យកថតមកនោះបង្ក្រាស់ខ្វះប្រមាណខ្វះប្រមាណតែឥឡូវបងអង្គុយសិនចាំមើលគេថតបានប្រមាណយករបស់គេប៉ុណ្ណឹងថតបើខ្វះហ្នឹងនិយាយមកយកគេទៅបងថតទៅបងថតនេះបងក្រាស់អញមកបិទពងសវណ្ឌីយកក្រាស់នេះពងបាសវណ្ឌីពងនេះឡើងមកពូននោះពងមកច្បាញ់កែថងនេះអញជាថ្មីពេលនេះគេទៅហើយនេះគេណាសម្រាប់ត້ອງក្បាយកាយៅទៅមកកាយៅមិនចឹងទេបងជីវិតខ្ញុំមិនអាយជាថ្មីម្ដងទីពេលនេះគេទៅហើយទៅដោយមិនវល់ត្រឡប់គ្រប់យ៉ាងក៏ត្រូវបីចប់គេស្អប់នោះដូចជាខ្ញុំហើយចាញឹមមិនអាចចាផនណាបើប្រាក់ខែរួចក៏ទៅផ្ទះម៉ែខ្លាចគេផនខ្ញុំប្រាក់ខែ100ខ្ញុំនៅរៀនហ្នឹងអូមែនហ្នឹងអើអ្នកអើឆៃដែរណែលុយយ៉ាងហ្នឹងហាលុយអ្នកមក Reason password មក Reason password មកក៏ password ដែរពីអរខំផងនេះនេះសំមិនងាយសិនឡើយតាមមើលមានតាមមើលមក password ណង password